បាទអឺដូចសពម្ដងដែរការផ្លាស់ប្ដូរទស្សនៈកិច្ចគឺតែតែមានជាបន្តបន្ទាប់គឺនឹងថាអឺពីឆ្នាំចុងឆ្នាំ2021គឺនាយករដ្ឋមន្ត្រីត្រីឡាវបាទបានបំពេញទស្សនៈកិច្ចផ្លូវការនៅកម្ពុជាដែលជាប្រទេសទី1ក្នុងការចេញទៅក្រៅប្រទេសរបស់គាត់ក្រោយដែលគាត់ត្រូវបានតែងតាំងជានាយករដ្ឋមន្ត្រីប៉ុន្តែអាយដាមនាយករដ្ឋមន្ត្រីចាស់នេះក៏បានលាឈប់ដោយសារបញ្ហាសុខភាពហើយឆ្លើយតបនឹងការអញ្ជើញរបស់នាយករដ្ឋមន្ត្រីថ្មីដែលទើបនឹងបានជ្រើសតាំងថ្មីថ្មីនេះសម្រាប់ដៃជួយរដ្ឋមន្ត្រីនិងដឹកនាំគណៈប្រឹក្សាជាន់ខ្ពស់មួយបាទទៅបំពេញទស្សនកិច្ចផ្លូវការបន្ទាប់ពីទស្សនកិច្ចរបស់សម្ដេចលើកមុនទស្សនកិច្ចខ្ញុំនិយាយពីទស្សនកិច្ចផ្លូវការគឺឆ្នាំ2018បាទហើយទស្សនកិច្ចលើកនេះអាចចាត់ទុកថាជាទស្សនកិច្ចប្រវត្តិសាស្ត្រមួយដែរដោយសារថាក្រោយដែលជំងឺ Covid បានស្ងប់ស្ងាត់ទៅហើយប្រទេសទាំងពីរបានបើកទំព័រ31បើកទាំងទិសចរទាំងសេដ្ឋកិច្ចដែលធ្វើឲ្យទំនាក់ទំនងរបស់យើងដែលមានកន្លងមកជាហោហែយើងបានកសាងទំនាក់ទំនងការទូតតាំងពីឆ្នាំ1956បាទគឺមានរយៈពេលជាង65ឆ្នាំហើយបាទ67ឆ្នាំអញ្ចឹងទំនាក់ទំនងរបស់យើងនេះវាស៊ីជម្រៅជាប្រទេសជិតខាងបងប្អូនផងជិតខាងល្អផងស្ថាបត្យកម្មតស៊ូជាមួយចក្រពត្តិនិយមសពបែបយ៉ាងជាមួយគ្នារហូតដល់បានឯករាជ្យរៀងៗខ្លួនហើយបន្តអភិវឌ្ឍពូនជ្រុំកសាងទំនាក់ទំនងល្អជាមិត្តជិតខាងល្អស្ថាបត្យកម្មលើគ្រប់វិស័យយើងជួយគ្នាទៅវិញទៅមក